នេះវាដូចតែម៉ូតអាវទី2និងម៉ូតអាវទី3ទី4គឺប្រភេទកាត់គឺស្រៀងស្រៀងគ្នាបែបហ្នឹងអញ្ចឹងសលៃអ៊ុតគឺយើងបត់បត់ជាពីរបែបហ្នឹងមកដោយអូនបត់ហ្នឹងគឺខាងស្អិតកាប់ចូលទៅក្នុងនេះអាកន្លែងនេះកន្លែងបត់មុខយើងដាក់មកបត់ដូចគ្នាអានេះនៅពេលដែលបងកាត់ហ្នឹងគឺកាត់ទាំងក្លៀកហ្មងណានេះអូនខ្ទាស់អាខាងមុខហ្នឹងណាឲ្យវាស្មើអត់ឲ្យចូលអត់ឲ្យចេញទេគឺមកស្មើហ្មងឲ្យត្រូវប្រើពីរមកចូលលើមួយក្រោមមួយហើយបានយើងចាប់ដើមពីសមកនេះពីសធ្វើយ៉ាងម៉េចឲ្យវាស្មើសាច់នេះពីលើពីខាងលើរហូតដល់ក្រោមហ្នឹងល្បាក់ជា6លេខហ្នឹងគឺឲ្យវាស្មើសាច់អត់ឲ្យចេះទេណាអូនណានេះអត់ឲ្យសល់ខាងលើឬក៏អត់ឲ្យសល់ខាងក្រោមបាច់នេះទេគឺកាត់ពាក់ទៅផ្ទោងហើយអត់ស្អាតទេនេះឲ្យស្មើសាច់ចឹងណាពួកអូនអាចខ្ទាស់មកចូលពីរបានលើមួយក្រោមមួយដើម្បីទប់យើងងាយស្រួលយើងពុតណាហើយដៃយើងសកាត់អាកន្លែងទីតាំងដែលយើងខ្ទាស់ហើយហ្នឹងអាខាងនេះយើងប្រយ័ត្នវាឲ្យស្អាតនេះប្រយ័ត្នវាឲ្យស្អាតមកយើងខ្ទាស់ពីរមកចូលដែរនេះមកដល់កន្លែងនេះឃើញទេមកដល់កន្លែងហ្នឹងអូនសកាត់កន្លែងនេះទៀតហើយសកាត់កន្លែងហ្នឹងទៀតហើយបានអូនឯងចាប់ដើមអូសវាមកនេះអូសវាអត់ឲ្យសល់សាច់ទេណាឃើញទេមកស្មើសាច់ស្អាតហ្មងហើយយើងខ្ទាស់មក បន្ទាប់ពីអញ្ចឹងហើយគឺពួកអូនអាចកាត់យកហ្មងក៏បានគូសសិនក៏បានតែនេះដោយសារតែសលៃអ៊ុតហ្នឹងវារាងទន់អញ្ចឹងបងអត់កាត់យកទេកាត់យកវាអត់សូវស្អាតបើសលៃអ៊ុតយើងវារាងរឹងយើងកាត់យកបានអត់បញ្ហាអីទេនេះយើងគូសណាបន្ទាប់ពីគូសហើយគឺយើងអាចដកចេញបានអញ្ចឹងដកទីតាំងកន្លែងណាខ្ទាស់កន្លែងហ្នឹង យើងខ្ទាស់ហើយយើងមកសម្រួលម្ដងទៀតគូសឲ្យស្អាតណាហើយបានបងកាត់លើសលើសភាគច្រើនបងទុកកាត់លើសលើសនេះអាកន្លែងនេះគឺបងលើសកន្លែងនេះហើយអាកន្លែងនេះមកវិញអត់លើសទេចឹងបើសិនជាម៉ូតអាវទី3ដល់សៃពេជ្រដល់ហើយនេះនៅពេលដែលអូនកាត់គឺកាត់លើសស្មើគ្នាចឹងហ្មងទៅអត់អីទេហើយពេលដែលអូនគុណអូនគុណតកណា ចា ព្រោះអាវមានដៃអាវនេះអាវអត់ដៃអាវណាដែលវាក្លៀកអាវអត់ដៃគឺគេគុណទាំងក្លៀកអាកន្លែងនេះគឺយើងយកចោះមកល្បាក់ជា6ទៅ7លេខចឹងទៅ5លេខក៏បានដែរអត់អីទេតែភាគច្រើនបងស្រឡាញ់ប៉ុណ្ណឹងហ៎